បាទបងប្អូនដែលមានជំនឿនេះណាជានាងពួនដើមសង្កែនាងពួនដើមមានស្រុកនាងពួនដើមលៀបមានតែប្រពន្ធហ្នឹងទេមានតែប្រមាណហ្នឹងទេបងអើយនាងពួនទាំងអស់ហ្នឹងគឺចេញពីបញ្ញាសិតតែមានបញ្ញាទាំងអស់បានរាប់ឆ្នាំទៅក៏ចេញតែជានាងពួនហ្នឹងឯងបើគ្មានបញ្ញាទេគឺមិនមានទេសិតតែមានបញ្ញាទាំងអស់បញ្ញាហ្នឹងហើយបានយូរយូរទៅក៏ទៅជានាងពួនដុំដុំតូចតូចនោះចឹងហើយបានប្រាប់ថានេះជារុក្ខទេវតាតាមឈើទាំងអស់សត្វតែមានជីវិតណាមានជីវិតមានអ្នកថែរក្សាមានរទ្ធិបារមីឲ្យលោកសទ្ធីណាឲ្យអភិសាយទៅសទ្ធីហ្នឹងទៅគឺដឹងតែមានអ្នករទ្ធិបារមីណាពូកែស័ក្តិសិទ្ធជួយឲ្យរកស៊ីតិចជុំចម្រុំចម្រើនហ្នឹងហើយការពារគ្រប់ណាទាំងអំពើអំពន់នោះដែលយើងជឿជាក់ទៅលើបញ្ញាក្អែកប៉ុន្តែដល់យូរយូរទៅខ្លាចតែជានឹងគួនជូនពរណាបងប្អូនទាំងអស់ឲ្យសុខចម្រើនណារកស៊ីមានបានទទួលទានធ្វើតែអំពើល្អសាងកុសលទៅបច្ច័យទាំងអស់ខ្ញុំយកទៅមន្ទីរពេទ្យគន្ធបុប្ផាមិនមែនទាំងអស់ទាំងស្រុងទេវា 80% ដែរណាដែលយកទៅនោះបើខ្ញុំមិនដកដើមខ្ញុំខ្លះខ្ញុំសួរតែមានដើមទិញទេមានតដាររបានទេហើយប្រាប់ថានាងពួនសិតតែមានកាយៅទាំងអស់ណានាងពួនអីក៏ពូកែស័ក្តិសិទ្ធទាំងអស់ដែរបើមិនជឿទេកុំប្រមាថកុំសាកចង់បាញ់ចង់បោះស្អីនោះប្រយ័ត្នច្បាស់ផងបងប្អូនអើយខុសឆ្គងអីក៏សុំអភ័យទោសណាទោះតែមានខ្នាយចែណាភ្លុកកថុកអីផ្សេងផ្សេងហ្នឹងណាសិតតែល្អទាំងអស់គ្រប់បូជាទៅនមោទស្សភគវតោអរហតោសម្មាសម្ពុទ្ធស័ក3ចប់ទៅបងប្អូនអើយពេលប្រកឡើងណាយើងចេញទៅធ្វើការរកស៊ីវាគ្មានអីលំបាកទេមានតែការដោះស្រាយនិយាយគ្នាតាមសម្ពុទ្ធទៅគឺក៏បញ្ហាអីក៏អាចដោះស្រាយបានដែរវាគ្មានអ្វីជាអមតៈទេពុទ្ធបានឲ្យស្ត្រីដែលស្លាប់កូនណាទៅនឹងទៅយកអីគេរកក្របពូណាឬក្របធញ្ញជាតិដែលនៅក្នុងផ្ទះមនុស្សដែលមិនមានមនុស្សស្លាប់ទីចប់គាត់ដឹងខ្លួនឯងហើយអនុមោទនីណាយកអានិសល់ផលបុណ្យទាំងអស់គ្នា